គាត់ចូលជាផ្លូវការទើបតែ9ដងបាទតែយ៉ាងណាក៏ជាកំណត់ត្រាតជាក់លាក់មួយសម្រាប់បាត់ប្រសាទពិតប្រកបបាទបញ្ញាបញ្ញាបឆោតគ្នាទៅវិញទៅមកល្អមែនទែនចូលបាទចង្វាក់ចូលហក់ចាប់របស់សល់ស្រស់រុញអាប់ល្អមែនទែនតែមិនឲ្យដៃគូមានឱកាសគេចំណេញបាទចិត្តទី1ចិត្តចប់ហើយសល់កន្លះនាទីទៀតបាទនៅមិនទាន់មានអ្វីកើតឡើងទេគ្រាន់តែចង្វាក់នៃការញូចចេញគ្នារបស់គេទីមួយមួយធ្វើឲ្យទស្សនិកជននោះមានការចាប់អារម្មណ៍ច្រើនឡាក៏អពោក្រោយសេរីក្រោយមែនបាត់ពិសោធន៍តិចមែនតែការប្រកួតច្បាស់លាស់ល្អមែនទេថាដូចជាលំនឹងនៃការគ្រប់គ្រងតែអារម្មណ៍នៃការបញ្ចេញស្នេហ៍ទីមួយមួយនឹងគេថាល្អអត់ចាញ់ឡាក់ក៏20 30ដងទេបាទចាប់ទឹកហើយបាទនៅសល់តែប្រហែល20នាទីប៉ុណ្ណោះយើងសម្រាប់នេះសិនហើយយើងជួបគ្នាវិញនៅទឹកទី2បន្តទៀតបាទសល់វាគុណភាពនាំចេញទៅសិង្ហបុរីនិងម៉ាឡេស៊ីអរគុណដល់អ្នកសហការឧបត្ថម្ភហ៊ានដៃអេសធាប្រេងលំអិលលំដាប់ពិភពលោកអរគុណដល់ភេសជ្ជៈបើកម្លាំងឆេមពៀនបាទជម្រើសទី1របស់លោកអ្នកហើយក៏សូមអរគុណដល់ទឹកវត្តសុទ្ធ VK ជួយបំពេញជាតិទឹកនិងសម្បត្តិជាតិពុលនៅក្នុងរាងកាយរបស់លោកអ្នកឲ្យសកម្មឡើងវិញជួយឲ្យលោកអ្នកមានសុខភាពមាំមួនអូយចង្វាក់បាទអូយល្អដូចគ្នាល្អដូចគ្នាសាល់ស្រស់ក៏ល្អជីមហាក់ក៏ល្អចូលចាប់យ៉ាកដាបបាយលោកទេសរិនការឆក់វាយត្រង់ត្រង់របស់គីមហាក់ហាក់មិនដូចល្អគ្រាន់តែបច្ចេកទេសផ្សេងផ្សេងយើងអត់ទាន់បានឃើញជាក់លាក់ទេព្រោះតែថាចង្វាក់ញាក់ទៅបឆោតមានហើយតែកាយវាយចំគោលដៅនឹងពេញពេញអត់ទាន់ចេញច្បាស់លាស់បាទល្អដូចគ្នាអូយមួយជើងរបស់គីមហាក់ក៏ធន់ការបដូរគ្នាគឺមានកាយពុកមានពត់មានស្ដាប់ដៃគីមហាក់ទៅតុបអាវុធគ្រោះថ្នាក់របស់សល់ស្រស់ឲ្យបានព្រោះសល់ស្រស់ចាញ់សះច្បងរបស់គីមហាក់លើកចុងក្រោយគឺហឹមសេរីចាញ់ត្រឡប់ទៅពួនបាទដោយសារចិត្តមហិច្ឆតាចង់ឈ្នះខ្លាំងពេកធ្វើឲ្យការគ្រប់គ្រងអារម្មណ៍នេះហាក់ដូចជាមិនគ្រប់គ្រាន់ហើយមួយយ៉ាងគាត់ពិសោធន៍នៅក្មេងខ្ចីជាងហឹមសេរីឆ្ងាយពេកតែលើកនេះបើសិនជាសល់ស្រស់អាចយកឈ្នះទៅលើគីមហាក់បានហាក់មិនដូចជាមានកំណើនទឹកចិត្តឡើងមកប្រតិធិដោយសារបានសងសឹកសោះប្អូនវិញម្ដងបានតែបើអត់បានទេសស្រស់នៅតែបានទទួលបរាជ័យបន្តទៀតគឺសស្រស់បន្តភាពមិនអស់ចិត្តនិងស្មុគស្មាញអារម្មណ៍របស់ខ្លួនពីរលើកជាប់ជាប់គ្នាតែឥឡូវនេះក៏ដូចជាបែកទៅហើយបាទការបកកាយរបស់គីមហាក់ទៅលើសស្រស់ជាក្រោមភ្នែកខាងឆ្វេងបាទហូរឈាមរៃប្រមហើយពីគំហាក់គាត់មានកែងមួយពីរបីកែងមកតាមមកតាមទៀតអញ្ចឹងបាទមិនគាត់ចាប់ច្បាស់បានធ្វើឲ្យបាទមានការផ្លាំងផ្លាត់អាញាកណ្ដាលបបែកបាទមិនធម្មតាណាសម្រាប់គំហាក់សាររបស់ត្រកុំវិជ័យថកដៃដៃចូលផ្ទៃមុខសល់ស្រស់សល់ស្រស់នៅមិនគាត់មានចំណុចច្បាស់លាស់កណ្ដាប់ដៃឬក៏ជើងឬក៏កែងឲ្យជាឧបសគ្គខ្លាយទេមកដល់ពេលនេះចប់ទឹកទី2ចេញក្រៅហ៊ីដាអ៊ីស្ធាជាប្រេងលំអិលដែលផលិតតាមបច្ចេកជាចុងក្រោយរបស់ប្រទេសកូរ៉េជាមួយនឹងហ៊ីដាអ៊ីស្ធាយានយន្តរបស់លោកអ្នកនៅតែថ្មីជានិច្ចបាទទឹកបរិសុទ្ធវិខែចូលរួមជាមួយសាខាកាកបាទរហងកម្ពុជាខេត្តបាត់ដំបងដើម្បីបំពេញការងារសង្គមមនុស្សធម៌បាទឆេមពៀនភេសជ្ជៈបើកម្លាំងជម្រើសទី1របស់លោកអ្នកសម្បូរទៅដោយវីតាមីន B6 B12 ជំនួយគូក្បាលនិងការចងចាំបានល្អទឹក3សល់ស្រស់នៅតែបន្តដើរចូលតែកណ្ដាប់ដៃនិងកាយរបស់គីមហាក់នៅតែរងចាំស្វាគមន៍ស
รอสรอป่าชี้บรรโตบรรโตได้สอสรอตะบันไปในกรอบในขังช่วยท้ายได้สักไก่สตัมรบกจิมหะจุกงสตัมรบกจิมหะรอมาเต็มพี่จุกงจีเยี่ยมปลาจุกงซองเอาไว้ใช้ใจมันอายปลาบานเอสรับสอสรออนาคตรอตรงนี้ทางทีมฮะนั้นซอสรได้มือตะลือทีมฮะฮะตัวเจียสกุลสกุลนั้นต้นพลมเชียงครับพูดมัดจัดมัดจัดให้ชมาชมาบ้างครับถ้าสำนึกในการรอมในการปราให้จากการเชิงสนิทหากไปโดยเจียอัดตัวน้องคณะได้โอนมีอายุเติมแต่เชียงรับชนะกับมวยแต่รับชนะปนองเมื่อสาวสาวไว้ตอนเมียนต่ำกลายนะไอ้เป็นเป็นโกดายจอมตะลึกทีมหักเลยโอ้ยสจีบท้อเต้แต่เมียนบ้านส้มจมเรียบตะลุกครูกรุบกลับจะมาห้องมุ่นน้ำผัดซะเดี๋ยวปัดชนิดเจมส์เซนเตอร์ผัดสลัดทอในกาประกวดทองจีมุ่นไอ้บานจะมาล้อจะไปช่วยกัดบันทอยมาเพียบสมกสมานกัดบันทอยเนื้อเพียบระเยระยัยขนมกาประกวดคนขมายมายืนแต่จีปัดจะทอดรอดโดนตาตาไทม์ไต่กู้ลอยแจ่นนะลอยตุ๊กอารมณ์เหมือนบ้านคุณจะเรื่องมุ้ยได้ยืมกูอ้อยอามาตอมนี่โอ้ยมาไอ้ไอ้บอกโอ้ยโอ้ยสาวสาวปากตาโจลกระดับไตรบอกกินหะเนี่ยเดี๋ยวมันรอโจลเตยเตยพวกพ้องปาพวกพ้องยังเลยจับอุตตามามาจุ่มน้อยจืดกำลังสู้ตากำลังสู้สาวสาวปิงปรำตึกปานเลยนะจีปัญหาทมบอกกินหะมึงมันไอ้กินหะไปตึกมันนี่ตกจานมาจำนายกำลังจราจรตายบ้านพอจราจรผู้สอบได้ได้ยังมือกำลังรับตึกรถสัตว์ตาซอลซาปจีบานรับตึกอปัญหาทมคือมาเลือกกิมฮะวิ่งชอบตึกที่ใบบ้านถูกเพียบยืดเป็นเชื่ออัมพีสังกัดมาเพียบในการประกวดตึกที่ใบก็ลองเมาเราคุณตัววิ่งจะเมาบ้านอย่างช้าเนี่ยตึกที่บ้านนี่บ้านผู้ใบได้จบนี่สำหรับซอลซาบ้านใบได้จบนี่ปีใดงกบาปีใดแต่ปังปลาคละจอมกูดาวคละไทยมันจะคงตีบานออมเป็นเต็นยึกอดกำลังสู้มือเจ็ดตักที่บูนโจมมาดมวยปีรบอสาสรามวยปีตะเทียดจับมาปกมาจะโกงรบกันฮะจะโกงสองลวกล้วนในงานกระดาษมาไปเนี่ยตัดไปเนี่ยแท้สาสรเนี่ยตัดทีมฮะเนี่ยแท้บอกมันจะโกงตาสรามตาสรามตาคอกตัวดาวมาตันดับได้รบสาสรานึ่งนึ่งเมียนกับมันในการตัดเชี่ยจังตัวดาวก้าลอแต่ไวเฉินแดงโคลงโคลงแบบประชดประชดโคดายอัดจังโคดายสาวแบบดูลเขาเครียดตะกอชอบยังนะประมาณสามรอบถึงฮะจึงตามลายเทียดเราสหัสเราจะนึ่งลายเทียดนึ่งเอาบัจึงทีดซาซาจังแรงจังตัวนายให้บัจึงทีด5 5จึงให้ปลายทีดปลายทีดซาซาตอนมันจังเด้ปลายทีดแล้วมันเตื้อก็จังมันกระน้อยมาตายปีได้2ตัวเองจับปลาปลาตะไบสปาเลียกลาหลายผู้ฮอตต่อสระตึกมวยตึกพี่หากไม่โดนใจเงี้ยไปหาได้เลี้ยงบัดบุญเฉินตาตึกบุญนี่เลี้ยงเลี้ยงใจเงี้ยได้สะฮอตเลย
ស់រៀងខ្លួនជើងនឹងកណ្ដាប់ដៃរបស់ទីមហៈចូលច្រើនដល់ត្រង់ត្រង់របស់ទីមហៈជាឧបសគ្គនៃការដើរចូលយឺតៗអូយស្អាតហើយអស់អស់ហើយបាទសស្រស់អូយទួលប្រសាទៀតបាទខូចតែមអស់លីងទៅទៀតហើយទៅទៀតហើយសស្រស់បាទផ្លត់ចាញ់ទាំងនេះសស្រស់បិទជាអាម៉ាស់មុខមែនមែនអាពួកអីជួបដល់សស្រស់ស្ពងហឹមសេរីទៅហើយឥឡូវមកប៉ះសស្រស់អូនដល់ទឹម6ដងសស្រស់បុកបន្តផងបាទឥឡូវនេះស្អាតស្អាតស្អាតដៃក៏ស្អាតជើងក៏ស្អាតចេញលែងកើតហើយសស្រស់បាទតុបយករំរួចខ្លួននេះទឹកនេះ14វិនាទីចុងក្រោយមួយទៅមួយទៅចូលចាប់ចាប់ទឹកល្មមសម្រាប់បន្តិចសានអារូបភាពយឺតយឺតកន្លែងដែលជីមហៈបានបន្តធ្វើជុះគ្នាទៅលើសល់ស្រស់ធ្វើឲ្យសល់ស្រស់គៀងម៉ាស៊ីនវាយលែងចេញនៅទឹកពួនមាញ់មាញ់ច្រើនមែនទែនបាទលំដាប់ដៃទាំងក្បាលពោះទាំងផ្ទៃមុខតែចូលមកកែងកន្លែងនេះវិញក៏មិនធ្វើឲ្យជីមហៈមានបញ្ហាដែរទី5គឺលោកអាចប្រមកទឹកនេះសល់ស្រស់តាមទាត់មិនទាន់មាន3នាទីឲ្យវាស់កម្លាំងសួររបស់សល់ស្រស់ចូលចាប់បានចិត្តហើយសម្រាប់ទីថាតាមទាត់មិនទាន់គិតតាមហ្នឹងហើយ6ដល់10ឆ្នាំនិង22ឆ្នាំតាទីថាចាញ់ទាំងអាយុចាញ់ទាំងបទពិសោធន៍តែស្នៀតប្រគួតមិនចាញ់សល់ស្រស់ទេมันចេះលេងសើចបញ្ញាក់អីដូចតោះស្រស់ទេតែក្បាច់វាយមួយមួយគឺច្បាស់ច្បាស់ចូលតោះស្រស់ដល់ពេលហាក់ដូចជាចង់ទៅមុខតិចចង់ថយក្រោយតិចអូយមកដៃមកដៃរបស់តោះស្រស់ចាប់គូដៅល្អមែនទែនអូយឱកាសល្អហើយឱកាសល្អហើយតាមហើយមិនឲ្យឱកាសកន្លងផុតទេសម្រាប់តោះស្រស់ត្រូវមកដៃចំផ្ទៃមុខគឹមហៈវល់គឹមហៈចង់វេហើយបោកដួលមកសាទៀតអីយ៉ាអីយ៉ាអីយ៉ាអ្វីក៏អាចកើតឡើងបានដែរអ្វីក៏អាចកើតឡើងបានដែរបាច់គុណបុរាណខ្មែរមានពេលមានឱកាស1នាទីកន្លះនាទីក៏អាចមានបញ្ហាបានដូចគ្នា1វិនាទីហើយម្ដងហើយទប់ហើយទប់តបឲ្យដល់ទឹកគឹមហៈទប់ចោលមិនជាប់កាត់ទាត់កាត់វល់ហើយវល់ហើយដេញហើយដេញតាំងអាពួកតាកែងលើតាំងអាពួកអូហូយត្រូវតាត់តាត់ទេមកដៃមកវិញពីរដៃសងវិញស្អាតដូចគ្នាខែមួយជើងទៀតរបស់គឹមហៈខែមួយដៃទៀតតាំងអាពួកតាត់លើតាល់គឹមហៈមិនទៅតស្រស់ដូចទៅវិញចូលចង់ទឹកហាក់ដូចជាចង់យ៉ាប់វិញបាទពីមានព្រៀបទៅចង់ស្មើហើយចាញ់ព្រៀបវិញហើយតាក្បាលគូគឹមហៈកំថ្មិញបោកមកវិញហើយដេញដេញហាក់ថយគឹមហៈថយគង់ស្វែងតាក្បាលគូយកកាញ់ទប់គឹមហៈចង់អស់ដែរតែទឹកចិត្តនៅទី3សាស្ត្រអត់មានអាវុធសម្លាប់បាទអត់មានបាច់សម្លាប់លីងមានតែដាល់មានតែដាល់ប៉ុណ្ណោះអូយចង់ទៅហើយចង់ទៅរៀបខ្លួនមកសង្ហើមទៀត20វិនាទីចុងក្រោយបាត់ហើយគឹមហាក៏ខំខ្មិញខំខ្មិញទៅជ្រុងរៀបខ្លួនអូយអូអូអត់ដៃទៀតអត់ដៃទៀត7 6 5 4 5 6 7 8 9 10ដល់ក្បាលអូយនៃលេងបានកាមានលេងបានកាចាំនេះក៏គំរើមកដល់ពីបាត់ទីសោតតែមិនញ៉ាំបាទប៉ិតគឺជាហៅថាមេរៀនជាក់លាក់នៃបាទការវិវត្តខ្លួនបន្តទៀតមកដៃអូយើងសុំកណ្ដាលហើយធ្វើឲ្យ
សល់ប្រោះមានទឹកចិត្តឡើងវិញចូលថែមថែមតែល្អដួលកន្លែងនេះខូចអត់តែមកខ្ញុំតែមើលខំប្រសែរបស់ខ្ញុំយកលើកបីទៀតកាប់កៅព្រិចទឹកទៅលាស់កាប់ណាខ្ញុំឯងមកលេងតែអត់មានទេនោះវិញណាចាំងណាចាំង